សួស្តីបងប្អូននេះគឺជាទិដ្ឋភាពនៃទីធ្លាខាងក្រៅនៃផ្សារខ្មែរមួយកន្លែងស្ថិតនៅក្នុងរដ្ឋ Washington State នៅលើជញ្ជាំងអគាររំលេចទៅដោយរូបប្រាង្គប្រាសាទអង្គរវត្តពណ៌ទឹកមាសឆ្អិនឆ្អៅមានអក្សរខ្មែរធំធំដាក់ថាផ្សារខ្មែរបង្ហាញនៅលើទឹកដីអាមេរិកសម្រាប់យើងជាកូនខ្មែរយើងមានមោទនភាពនិងរីករាយឥតឧបមាដែលបានធ្វើឲ្យពលរដ្ឋគ្រប់ជាតិសាសន៍នៅលើពិភពលោកបានស្គាល់ប្រទេសយើងស្គាល់អំពីតម្លៃវប្បធម៌ប្រពៃណីនិងម្ហូបអាហារប្លែកៗដែលជារបស់ខ្មែរយើងនេះជាសកម្មភាពបងស្រីដែលជាម្ចាស់ផ្សារគាត់កំពុងតែគេខ្ចប់នំជើងជ្រូកនិងនំកងមកឲ្យយើង តរ៉េហ្នឹងមកប្រអប់ប៉ុន្មានលើបង 27ថ្ងៃថ្ងៃ 27ណា យក3 80អូនវា3ប្រអប់80